អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអ្នកនាងចង់ចាន់លក្ខិណារោគតែពុទ្ធោជំនួសពេជ្រសូលីកាកំពុងមានផ្ទៃពោះផងមកជួបរឿងម្ដាយជាឃាតករមុននេះបន្តិចមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនឹងកក្រើកពេជ្របណ្ដាញសង្គមតាក់ទងនឹងព័ត៌មានឃាតកម្មមួយដោយស្ត្រីវ័យ45ឆ្នាំម្នាក់ដែលគេកំណត់អត្តសញ្ញាណថាគឺជាម្ដាយបង្កើតរបស់តារាចម្រៀងពេជ្រសូលីកាបានសម្លាប់ស្ត្រីម្នាក់ដែលមានវ័យ50ឆ្នាំម្នាក់ទៀតមានឈ្មោះងិនសុកលីអាយុ50ឆ្នាំព្រោះភ្លើងប្រច័ន្ទពេលនេះដែរតារាចម្រៀងពេជ្រសូលីកាហាក់មានភាពស្ងប់ស្ងាត់ឈឹងតាក់ទងនឹងរឿងរ៉ាវក្តៅគគុកនេះដែលគេថាម្ដាយរបស់នាងជាជនសង្ស័យសម្លាប់មនុស្សព្រោះតែរឿងភ្លើងប្រច័ន្ទព័ត៌មាននេះដែរបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងភ្ញាក់ក្រញាងស្ទើរតែមិនជឿថាគឺជាការពិនតែយ៉ាងណាសមត្ថកិច្ចខណ្ឌមានជ័យបានបញ្ជាក់យ៉ាងច្បាស់ហើយក្នុងនោះក៏មានសារព័ត៌មានបានចុះផ្សាយប្រងព្រឹត្តផងដែរជាមួយគ្នានេះទៀតបើងាកមកមើលអ្នកនាងចងច័ន្ទលក្ខណាដែលជាប្រធានសមាគមសិល្បករខ្មែរនិងជាតារាសម្ដែងប្រចាំប្រទេសម្នាក់បានសម្ដែងអារម្មណ៍ភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយបានចែករំលែកព័ត៌មាននិងបានសរសេរខ្លឹមសារថាហឹមម៉េចក៏ដល់ថ្នាក់នេះក្នុងនោះទៀតសោតអ្នកនាងចងច័ន្ទលក្ខិណាក៏បានបង្ហាញក្តីអាណិតអាសូរចំពោះពេជ្រសូលីកាផងដែរដោយអ្នកនាងបាននិយាយថានាងកំពុងមានផ្ទៃពោះផងបែរជាមកជួបប្រទះរឿងរ៉ាវខ្លោចផ្សាបែបនេះទៀតនៅពីក្រោយការចែករំលែករបស់អ្នកនាងចងច័ន្ទលក្ខិណាក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីមហាជននិងអ្នកគាំទ្រផងដែរហើយក្នុងនោះគ្រប់គ្នាក៏បានបង្ហាញអារម្មណ៍អាណិតអាសូរមិនខុសពីអ្នកនាងចងច័ន្ទលក្ខិណានោះទេទៅកាន់អ្នកនាងពេជ្រសូលីកាដែលកំពុងតែមានផ្ទៃពោះណាមួយខ្លួនគឺជាតារាចម្រៀងដ៏ល្បីប៉ុន្តែម្ដាយបែរជាធ្វើបែបនេះទៅវិញចាក្រោយពីមានរឿងដែលម្ដាយរបស់អ្នកនាងពេជ្រសូលីកាបានសម្លាប់មនុស្សនោះអ្នកនាងចងច័ន្ទលក្ខិណាក៏បានបង្ហោះសារអាណិតអាសូរចំពោះពេជ្រសូលីកាជាខ្លាំងដែលមិនគួរណាមកជួបរឿងដែលមិនគួរកើតឡើងបែបនេះនៅក្នុងជីវិតនោះទេចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា